សួស្តីដល់បងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel KH Money Online ថ្ងៃនេះដែរខ្ញុំមានជាមួយនឹងកម្មវិធីរកលុយថ្មីទីរៃដែលចង់ចែកលេបងប្អូនទាំងអស់គ្នាធ្វើការរកលុយវិញលេជាមួយនឹងកម្មវិធីនឹងហ្នឹងហើយឈ្មោះកម្មវិធីនឹងគឺងាយស្រួលទេបងប្អូនទាំងអស់គ្នាគឺជាកម្មវិធីដែលគុំជាមួយនឹងលេបានន័យថាលេខឲ្យដូចគ្នាទៅយើងគុំដើម្បីយើងទទួលសន្សំជាមួយនឹង point ហើយយើងសម្រាប់ធ្វើការ exchange លុយតាមរយៈ PayPal អីវ៉ាន់ហ្នឹងហើយជាមួយនឹងចំនួនកាក់របស់គេតិចមែនទែនសម្រាប់នឹងការ exchange លុយបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចង់លេងឬក៏ចង់រកលុយជាមួយនឹងកម្មវិធីហ្នឹងកុំភ្លេចតាមដាននៅវីដេអូមួយនឹងបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងមួយទៀតសម្រាប់បងប្អូនដែលមិនទាន់បាន subscribe ក្នុង channel របស់ខ្ញុំកុំភ្លេចជួយ subscribe like ហើយ share អ្នកមួយទៅដើម្បីតាមដាននៅវីដេអូដែលថ្មីថ្មីទៀតហើយមួយទៀតគឺដើម្បីជាកម្លាំងលើកទឹកចិត្តដល់រូបខ្ញុំបានផងគឺមួយរយៈនេះគឺខ្ញុំពិបាករកជាមួយនឹងវីដេអូដើម្បីចែកបណ្ដីបងប្អូនទាំងគ្នាមែនទែនអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាជួយ like ជួយ share នៅវីដេអូរបស់ខ្ញុំឲ្យមានអ្នកមើលច្រើនទៅគឺខ្ញុំមានកម្លាំងទឹកចិត្តដើររកជាមួយនឹងវីដេអូថ្មីថ្មីដែលចង់តែងដែរបងប្អូនទាំងគ្នាផងដែរโอเคនឹងហើយកុំឲ្យខាត់ពេលវេលាបងប្អូនទាំងគ្នាយូរនឹងហើយអញ្ចឹងខ្ញុំនឹងនាំបងប្អូនទាំងគ្នាចូលទៅកាន់ហ្គេមមួយនឹងតាមម្ដងទៅនឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចូលមកកាន់ហ្គេមមួយនឹងគឺយើងត្រូវរងចាំបន្តិចទៅវាដើរទៅពេលវាដើរពេញខាងក្រោមនេះโอเคគឺបងប្អូនទាំងគ្នាអាចចាប់ដើមនៃការលេងបានហើយនឹងហើយវាកំពុងដើរចិត្តពេញហើយโอเคអញ្ចឹងសម្រាប់កន្លែងនេះគឺកន្លែង check in ប្រចាំថ្ងៃបានន័យថាយើងចូលលេងប្រចាំថ្ងៃហ่ะពីថ្ងៃទី1រហូតដល់ថ្ងៃទី7នេះគឺយើងចូលលេងគឺយើងនឹងទទួលបានកាក់ខាងក្រោមនេះអូខេអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាមើលជាមួយនឹងវីដេអូរបស់គេគឺគុណបើអត់មើលចុចខាងក្រោមទៅឡើយយើងធ្វើការមិនបាច់មើលទេកុំឲ្យបងប្អូនទាំងគ្នាគិតថាយូរអញ្ចឹងណាគឺអញ្ចឹងខ្ញុំប្រាប់ពីរបៀបលេងត្រុសត្រុសអញ្ចឹងខ្ញុំប្រាប់ហើយហើយនៅក្នុងកម្មវិធីហ្នឹងក៏គេមានជាមួយនឹងលេខកូដសម្រាប់បងប្អូនទាំងអស់គ្នាដាក់ដើម្បីធ្វើការទៅណែនាំមិត្តភ័ក្តិហ្នឹងហើយដាក់ទៅដើម្បីយើងទទួលបានជាមួយនឹង point របស់គេ free តែម្ដងទៅអូខេហ្នឹងហើយគឺយើងចុច play ដើម្បីយើងធ្វើការលេងអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែដាក់ដៃបងប្អូនទាំងអស់គ្នាលើទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាមកហើយដាក់លេខឲ្យដូចគ្នាខ្ញុំមកអូខេ64គឺបងប្អូនទាំងអស់គ្នាដាក់64អញ្ចឹងមកហ្នឹងហើយគឺបងប្អូនទាំងអស់គ្នាដាក់អញ្ចឹងមកនឹងហើយគឺយើងចាប់ដើមដាក់ឲ្យដូចគ្នាចឹងមកគឺវានឹងស៊ីគូគ្នាវាហើយអូខេនឹងហើយគឺបងប្អូនទាំងគ្នាច្បាស់ជាយល់ហើយគឺពីរបៀបលេងជាមួយនឹងកម្មវិធីហ្នឹងឃើញងាយងាយមែនទែនបងប្អូនទាំងគ្នាអត់មានអីពិបាកទៅដល់បងប្អូនទាំងគ្នាទេនឹងហើយគឺបងប្អូនទាំងគ្នាគ្រាន់តែលេងបែបហ្នឹងទៅដើម្បីយើងលេងទទួលបានជាមួយនឹងកាក់ឬក៏ផាន់មកពេល free តែម្ដងឃើញបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចលេងបែបហ្នឹងទៅដូចតែខ្ញុំបានប្រាប់បងប្អូនទាំងគ្នាអញ្ចឹងគឺយើងលេងបែបរកជាមួយនឹងកាក់ផាន់មកគេលឿនមែនទែនឲ្យតែបងប្អូនទាំងគ្នាលេងតាមដូចខ្ញុំហ្នឹងទៅគឺបងប្អូនទាំងគ្នានឹងឆាប់ទទួលបានជាមួយនឹងការបដូរលុយរបស់គេហើយអញ្ចឹងយើងឆាប់បានដកលុយចេញពីកម្មវិធីនឹងបានលឿននៅពេលបងប្អូនទាំងគ្នាចេះដើរទៅលេងគឺលេងអត់ដឹងអញ្ចឹងគឺបងប្អូនទាំងគ្នាឆាប់ធុញហើយនឹងហើយអញ្ចឹងមកដល់ចំណុចកន្លែងនេះគឺបងប្អូនទាំងគ្នាអាចមើលជាមួយពាណិជ្ជកម្មមកគេទៅដើម្បីយើងទទួលបានជាមួយផាន់មកគេបន្ថែមទៀតអញ្ចឹងណាអូខេបងប្អូនទាំងគ្នាមើលទៅមើលចប់ទៅហើយឥឡូវយើងបានមើលចប់ហើយនឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចលេងតាមខ្ញុំទៅយើងអាចគុំគូអញ្ចឹងដើម្បីយើងទទួលបានជាមួយផាន់មកគេ free តែម្ដងអូខេនឹងហើយបងប្អូនទាំងគ្នាអាចនឹងយល់ហើយគឺខ្ញុំប្រាប់តែប៉ុណ្្នឹងសិនឥឡូវយើងធ្វើការមើលពាណិជ្ជកម្មបន្តទៀតសិនโอเคខ្ញុំលេងមិញបានបន្ទុកច្រើនមែនទែនឥឡូវយើងទៅត្រឡប់ទៅរកនៅកន្លែងផ្សេងទៀតអូខេអញ្ចឹងខ្ញុំប្រាប់ពីរបៀបដាក់លេខកូដសិនបងប្អូនដល់គ្នាចុចកន្លែង invite មកហ្នឹងហើយនេះគឺជាកន្លែងដាក់លេខកូដអូខេនេះគឺជាលេខកូដរបស់ខ្ញុំមាននៅលើវីដេអូមួយហ្នឹងស្រាប់តែនោមនេះគឺជា link សម្រាប់ណែនាំបងប្អូនដល់គ្នាអាចណែនាំទៅកាន់មិត្តភ័ក្តិបងប្អូនដល់គ្នាបានហើយកន្លែងនេះបងប្អូនដល់គ្នាអាច share ទៅបណ្ដាញដូចជាសង្គម Facebook ឬក៏ Messenger ឬក៏ Message ឯវ៉ាន់ហ្នឹងបងប្អូនទាំងគ្នាអាច share បានអូខេបងប្អូនទាំងគ្នាអាច share ទៅ Messenger បានន័យថាកន្លែង chat share ទៅមិត្តភ័ក្តិបងប្អូនទាំងគ្នាទៅអូខេអញ្ចឹងបងប្អូនទាំងគ្នា share ហើយគឺបងប្អូនទាំងគ្នាអាចផ្ញើទៅកាន់ពួកគាត់ដើម្បីឲ្យគាត់ចុះឈ្មោះតាមលីងរបស់យើងឬក៏ដាក់លេខកូដរបស់យើងអញ្ចឹងណា
អូខេអញ្ចឹងមកមើលបងប្អូនក្រោយយកលេខកូដនេះមកដាក់នៅចំណុចកន្លែងនេះដើម្បីយើងទទួលបានជាមួយនឹង point របស់គេចំនួន300បន្ថែមទៀតហើយបងប្អូនបងប្អូនចុចពីកន្លែងនេះមកជាការស្រាច់ហើយហ្នឹងហើយអញ្ចឹងបងប្អូនបងប្អូនច្បាស់ជាយល់ហើយឥឡូវយើងសូមធ្វើការដាក់ជាមួយលេខកូដសិនហ្នឹងហើយអញ្ចឹងបងប្អូនបងប្អូនច្បាស់ជាឃើញហើយនៅពេលបងប្អូនបងប្អូនដាក់លេខកូដហើយគឺនឹងដូរកន្លែងនេះចំនួន300 point អូខេគឺចំនួន60000 7200គឺយើងស្មើនឹង1ឡាបងប្អូនបងប្អូនអូខេយើងជួយខាងក្រោមទៅហ្នឹងហើយតើឥឡូវយើងធ្វើការរកជាមួយនឹងលុយរបស់គេអូខេនៅពេលបងប្អូនបងប្អូនបានដាក់ជាមួយលេខកូដគឺវាមានលោតជាមួយនឹងចំណុចកន្លែងនេះសម្រាប់យើងធ្វើការរកលុយហើយកន្លែងនេះគឺកន្លែងដែលយើងមើលមានជាមួយនឹង PayPal អូខេឥឡូវយើងធ្វើការចុចទៅរកជាមួយនឹង point ទេហើយកន្លែងនេះគឺគេឲ្យបងប្អូនបងប្អូន spin រយៈពេល5ដងអូខេហ្នឹងហើយគឺយើងរងចាំទៅយើងទទួលបានជាមួយនឹង100 point អូខេគឺបងប្អូនបងប្អូនអាចមើលពាណិជ្ជកម្មខាងលើនេះអូខេឥឡូវពេលយើងមើលហើយយើងអាចធ្វើការ spin បានទៀតអញ្ចឹងគេឲ្យបងប្អូនបងប្អូន spin រយៈពេល5ដងនៃការរកជាមួយនឹង point មកគេអញ្ចឹងណាអូខេបងប្អូនបងប្អូនគ្រាន់តែរកបែបនេះមកគឺងាយស្រួលមែនទែនសម្រាប់បងប្អូនបងប្អូនដែលឃើញមានជាមួយនឹងពេលវេលាអីបានបងប្អូនបងប្អូនអាចលេងជាមួយនឹងកម្មវិធីមួយនឹងបានគឺយើងអាចរកលុយបានលឿនអញ្ចឹងណាអូខេឥឡូវយើងធ្វើការមើលពាណិជ្ជកម្មទៅដើម្បីគេគុណឲ្យទៀតអូខេអញ្ចឹងបងប្អូនបងប្អូនមកត្រឡប់មករកកន្លែងនេះវិញគឺបងប្អូនបងប្អូនអាចមករកកន្លែងនេះគឺបងប្អូនបងប្អូនឆ្លាត់ទីចំណាញ់ហើយគឺយើងចំណាញ់មិនខ្មិចគឺបងប្អូនបងប្អូននៅពេលដែលគុំទៅជាមួយលេខរបស់គេត្រូវអស់គឺបងប្អូនបងប្អូននឹងទទួលបានជាមួយនឹង point និងកាក់របស់គេ free ច្រើនមែនទែនអូខេ point ឲ្យលុយគឺគេឲ្យយើង free នេះគឺជា point ពេលបងប្អូនបងប្អូនបាន free ទៀតគឺវានឹងឲ្យទៀតចឹងណាអូខេតែឥឡូវបងប្អូនបងប្អូនអាចត្រឡប់មកមើលជាមួយកន្លែងដកលុយគឺបងប្អូនបងប្អូនចុចមកកន្លែងនេះមកគឺបងប្អូនបងប្អូនអាចទៅប្រទេសបានចង់ដកលុយអីក៏បានដែរអូខេយើងចង់ដកលុយថៃក៏បានឬក៏ចង់ដកលុយជាដុល្លារអញ្ចឹងបងប្អូនបងប្អូនអាច select ទៅលើប្រទេសអាមេរិកទៅគឺវាលោតឲ្យអញ្ចឹងគឺចំនួន point ចំនួនអីរបស់គេនៅចំណុចកន្លែងហ្នឹងបងប្អូនបងប្អូនអូខេចាំបងប្អូនបងប្អូនអាចមើលចំណុចកន្លែងនេះបានគឺវាមានជាមួយនៅចំនួនដកលុយរបស់គេនៅចំណុចកន្លែងនេះទាំងអស់អូខេចាំបងប្អូនបងប្អូនអាចមើលនៅចំណុចកន្លែងហ្នឹងគឺចំនួនទឹកប្រាក់ដែលយើងត្រូវដកគឺពី5ដុល្លាររហូតដល់200ដុល្លារសម្រាប់ PayPal ហើយសម្រាប់ Amazon គឺពី5ដុល្លាររហូតដល់25ដុល្លារបងប្អូនបងប្អូនហ្នឹងហើយជាមួយនឹងវីដេអូមួយហ្នឹងសម្រាប់ការណែនាំមិនដឹងគឺអត់អីច្រើនទេឥឡូវគឺសម្រាប់បងប្អូនដែលថ្មីថ្មីអូខេកុំភ្លេចជួយ subscribe ក្នុង LAN channel នឹងមកទៅដើម្បីទទួលបានវីដេអូថ្មីៗទៀតអូខេហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូ